អរុណសួស្តីម្ចាស់អាជីវកម្មយានដ្ឋានទាំងអស់នៅទូទាំងប្រទេសសុខសប្បាយខ្ញុំបាទអ៊ុនសាលីជាម្ចាស់និងគឺជាសហស្ថាបនិកបាយ័នអូតូខេត្តសៀមរាបសូមផ្ញើការរលឹកនឹករលឹកដល់បងប្អូនទាំងអស់ជាម្ចាស់យានដ្ឋានទូទាំងប្រទេសសូមប្រាប់ផ្ញើថាកុំអាអស់សង្ឃឹមនៅមានសង្ឃឹមតទៀតចុះគេហើយបើសិនជាត្រូវការសហការឬក៏មានចង់បាននៅបទពិសោធន៍ឬក៏របៀបគ្រប់គ្រងអាជីវដ្ឋានអាចតាក់ទងមកខ្ញុំបានសូមអរគុណអរុណសួស្តីម្ចាស់អាជីវកម្មយានដ្ឋានទាំងអស់នៅទូទាំងប្រទេសសុខសប្បាយខ្ញុំបាទអ៊ុនសាលីជាម្ចាស់និងគឺជាសហស្ថាបនិកបាយ័នអូតូខេត្តសៀមរាបសូមផ្ញើការរលឹកនឹករលឹកដល់បងប្អូនទាំងអស់ជាម្ចាស់យានដ្ឋានទូទាំងប្រទេសសូមប្រាប់ផ្ញើថាកុំអាអស់សង្ឃឹមនៅមានសង្ឃឹមតទៀតចុះគេហើយបើសិនជាត្រូវការសហការឬក៏មានចង់បាននៅបទពិសោធន៍ឬក៏របៀបគ្រប់គ្រងអាជីវដ្ឋានអាចតាក់ទងមកខ្ញុំបានសូមអរគុណ។